បាទជំរាបសួរពុកម៉ែបងប្អូនអតិជនទាំងប្រុសទាំងស្រីទាំងនៅក្នុងស្រុកនិងក្រៅស្រុកទាំងអស់គ្នាផងដែរបាទថ្ងៃនេះជួបខ្ញុំបាទទៀតហើយបាទពេញព្រួញបាទដែលជាអ្នករស់នៅខេត្តសៀមរាបហើយអ្វីដែលកាន់ជាពិសេសថ្ងៃនេះពុកម៉ែបងប្អូនយើងមានរឿងល្អមួយបាទរឿងល្អហ្នឹងអត់ចង់ប្រាប់ឲ្យសុខឲ្យឆ្ងល់បាទអញ្ចឹងបងប្អូនថ្ងៃនេះបាទខ្ញុំបាទនឹងក្រុមការងារបាទបានសែនបាទនៅកំរោងផ្ទះវិឡាតូលនៅក្រុងសៀមរាបពុកម៉ែបងប្អូនមិនមែនជារឿងសម្ដែងទេពុកម៉ែបងប្អូនជ្រូក ជ្រូកខ្វាយពិតពិតពុកម៉ែបងប្អូនអញ្ចឹងនៅកម្រោងបាទរបស់ខាងខ្ញុំបាទដែលខ្ញុំកំពុងលក់និងក្រុមទីផ្សារទាំងអស់គ្នាកំពុងលក់នេះបាទជាកម្រោងមួយដែលល្អឥតចោះជាកម្រោងមួយដែលល្អគ្មានពីរនៅក្រុងសៀមរាបពុកម៉ែបងប្អូនទីតាំងនេះគឺជាទីតាំងមួយដែលជិតបំផុតនៅក្រុងសៀមរាបពុកម៉ែបងប្អូនចម្ងាយត្រឹមតែ2គីឡូកន្លះពីតំបន់សែនប្រាប់ព្រីបពុកម៉ែបងប្អូនពុកម៉ែបងប្អូនមានក្តីបារម្ភដែលទិញផ្ទះនៅទឹកដីកន្លែងនេះទិញផ្ទះតាមរយៈខ្ញុំបាទនិងក្រុមការងារទាំងអស់គ្នាពុកម៉ែបងប្អូនអត់ក្តីបារម្ភបាទ ប្លង់រឹងកាត់ទុកនឹងទូត្រៀមចាំបងប្អូនឲ្យស្រេចកម្រងបាទហេដ្ឋារចនាសម្ព័ន្ធគឺយើងបានរៀបចំឲ្យជាស្រេចបងប្អូនបាទទឹកស្អាតភ្លើងរត់ផ្លូវបេតុងដាំដើមឈើលងអក្នុងកម្រងបាទបើនិយាយពីតំបន់សក្តានុពលក្នុងក្រុងពូបងប្អូនអេតខ្ចោះតែម្ដងបាទផ្លូវបេតុងផ្លូវរត់ផ្លូវក្នុងកម្រងបាទមានទាំងអស់ពូបងប្អូនអញ្ចឹងពូបងប្អូនអស់ក្តីបារម្ភបាទកុំភ្លេចពូបងប្អូនដែលមានក្តីស្មៃបំណងចង់ទិញផ្ទះទឹកដីនៅខេត្តសៀមរាបបាទតាកតោមកខាងខ្ញុំបាទផ្ទាល់ដើម្បីខ្ញុំផ្ដល់ព័ត៌មានលម្អិតឲ្យច្បាស់បន្ថែមតែពូបងប្អូនមានតម្រូវការទីតាំងមួយនេះពូបងប្អូនបងប្អូនទិញផ្ទះបាទអ្វីដែលកាន់ជាពិសេសបើសិនណាតែពូបងប្អូនទិញជាលក្ខណៈលំហែទិញជាទុកលក្ខណៈឲ្យកូនរស់នៅរៀនទិញជាលក្ខណៈមកលេងម្ដងម្កាលពេលខែបុណ្យខែទៀននៅខេត្តសៀមរាបពូបងប្អូនល្អគ្មានទីបាទអ្វីដែលជាពិសេសមួយទៀតពូបងប្អូនបងប្អូនទិញផ្ទះធ្វើអាជីវកម្មឲ្យផ្ទះធ្វើអាជីវកម្មជូនពូបងប្អូនបានន័យថាពូបងប្អូនទិញផ្ទះទុកសម្រាប់ជួលពូបងប្អូនជាតំបន់ដែលជាជនរស់នៅច្រើនទាំងបរទេសទាំងជាជនខ្មែរអញ្ចឹងទីតាំងនេះពូបងប្អូនទិញផ្ទះជួលជួលបានតម្លៃថ្លៃបាទអត់ខ្វះអ្នកជួលទេពូបងប្អូនបាទអញ្ចឹងខ្ញុំមានរឿងល្អមែនទែនដែលចង់ប្រាប់បងប្អូនក្នុងពេលឥឡូវនេះខាងខ្ញុំមានការ promotion ពិសេសបញ្ចុះតម្លៃជូនបាទដែលអតិថិជនមកដល់មុនគេបើមើលទីតាំងស្អាតមុនគេគឺបានតម្លៃពិសេសបាទគឺយើងបញ្ចុះតម្លៃជូនចាប់ពី7000ដុល្លាររហូតដល់10000ដុល្លារហើយនឹងថែមជូនសម្ភារៈក្នុងផ្ទះបាទគប់ចិត្តតែម្ដងបងប្អូនអញ្ចឹងកុំភ្លេចមកជួបខ្ញុំបាទនៅទីតាំងនេះផ្ទាល់ឬក៏បងប្អូនបាទតាក់ទងមកខ្ញុំបាទតាមលេខ Telegram ដែលខ្ញុំដាក់នៅលើក្នុងនៅក្នុងវីដេអូមួយនេះបាទអញ្ចឹងខ្ញុំបាទសូមអរគុណសូមជម្រាបលាជូនពរបងប្អូនមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានមានសុខភាពល្អហេងហេងទាំងអស់គ្នា។